បាទបន្តែរាហូនេះគេមិនធម្មតាមិនមែនឲ្យចម្រើនប៉ាត់កែងចូលស្រួលស្រួលទេបាទតតវេពីចម្រើនតតវេគោះក្រោមពីរាហូតតវេពីចម្រើនបាទគួយដៃឆ្វេងរបស់រទ្ធីចម្រើនតតវេពីរទ្ធីចម្រើនតតក្រោមពីរាហូតតឆ្វេងពីរទ្ធីចម្រើនរហូដើរចូលពួតដៃឆ្វេងអត់ទៅចូលចាក់ជង្គង់ឆ្វេងរបស់រទ្ធីចម្រើនបាក្រៀលោកលងស៊ីលីបបៃបាទទស្សនាជីវិតតទល់ដៃ1 2នេះ1 2តបក្រោមពីរទ្ធីចម្រើនតបតាមពីរាហូមរតកខ្វាច់គុណរបស់តាសកជនជាទីមត្រីបង្គុលខៀវបានមកដល់ហើយគណៈនេះក៏សូមកីឡាករគុណខ្មែរបង្គុលក្រហមឡើងមកកាន់សង្វៀនមរតកខ្មែរគុណទេពីដូនតាអំណាចខ្លាំងក្លាតតាំងសត្រូវស្មារតីមុខមុនរដ្ឋមន្ត្រីកជនវត្តមានកលាករទាំងពីរឡើងចៃតារហស្សនាមមុខសែនប៉ះជាមួយអ្នកបដោឈ្មោះថាសែនហ្នឹងប៉ាប៉ាចឹងសែនទាំងទ្វេការប្រកួតចាប់ដើមប៉ាលក្ខខណ្ឌតិក3ទឹក only 3 round សម្រាប់ការប្រកួតនេះប៉ាមើលទៅចលនាកលាករមរកូនេះគេដល់មើលទៅដូចលាហួនប៉ាអាយអើយប៉ាគ្រាន់តែចាប់ដើមភ្លាមប៉ាតៅឧបធម្មលើកទៅចិត្ត2គណៈតបដីគឺបានម្ដងភ្លាមបាទអ្នកអញ្ញាស្មាងវត្តនាឧបធម្មដល់បង្គោលក្រហម50ម៉ឺនរៀលបាទលើកពីនេះទៀតបាទវត្តមានរបស់អាដាមខឹមវិធីក៏ឧបធម្មដល់បង្គោលក្រហមរទ្ធីចម្រើន50ម៉ឺនរៀលដូចគ្នាបាទសរុបគឺក្រហមបាន1លានរៀលបាទកាត់ត្រឹមបាទរំលងផុតទៅអស់ប្រហែលជា30វិនាទីប៉ុណ្ណេះអាយូបកសោវៃកណើ1 2 3 4 5
បន្តការប្រកួតបាទបន្តការប្រកួតសង្ឃឹមថារដ្ឋាភិបាលស៊ូបានបាទមរកោនេះទាត់ធ្ងន់មែនតើបាទចូលចាប់អាយុយបាទខ្ញុំជម្រាបជូនកីឡាករនេះមើលទៅកាយវិការរបស់គាត់រហ័សរហួនបាទរបស់ល្អរបស់ប៉ិតរបស់ស៊ីនបាទបង្ហាញវត្តមានជាហោហែនៅលើសង្វៀនក្រុមជនខ្មែរបាទដើរចូលធាក់ទល់មួយចាប់ជើងបាទពីរដ្ឋាភិបាលទាត់ឆ្វេងសងទៅវិញតោះបងប្អូនយើងសុំសម្លេងលើកទឹកចិត្តមួយទៀតបងបាទតាត់ទៅតាត់មកកងស្មងគ្នាបាទចាំកចាប់ការពីបន្តិចបាទតាត់ខ្វែងច្រាស់គ្នាបាយមិញបាទអលគ្រូក្បាច់ពួរជួយស្រួលបន្តិចបាទស្រួលរួចក៏ចាប់ដើមការប្រកួតជីវិតតទៀតបាទអតាត់ស្ដាំមួយទៀតរបស់កីឡាករម៉ូរ៉ាកូញាក់តាត់ឆ្វេងសងវិញពីរទ្ធីចម្រើនបាទអជីវិតបាទចូលបាទតាត់ចុចក្រោយពីអសេតអ៊ីរ៉ាហារ៉ូកីឡាករម៉ូរ៉ាកូស្បែកខ្មៅបាទតាជូនសឹមសឹមញាក់ញ៉ែហើយក៏ធ្វើយ៉ាងម៉េចទៀតបាទចលោសិនចលោចេញក្រោតអចលោចេញក្រោតហ្នឹងក៏ទៅឲ្យលើពឹងទៅម៉េចណែពឹងមែនបាទក្តាប់ដៃពីរដៃបាទរៀបបបានតែរដ្ឋាភិបាលពួកកីឡាករមរកុននេះរឿងវែងលះហាបាទតាត់ឆ្វេងបាទតើចូលទៅលោតដល់មួយស៊ុបផាញ់បាទដល់បាទសម្លឹងមើលមកគ្នាជីវិតតលទៀតបាទចាំរីជ្រួយចេញជាអសអេម៉ៃបាទប្រឹងរៀងខ្លួនអីយូយបកកោសបាទប៉ាចំប្រដាប់ការពៀនតិចចាស្រួលអលគ្រូបាទក៏ប្រាប់ថាសុំពេល2នាទីដើម្បីស្រួលបាទបើសិនជាគាត់ស្រួលហើយស្រួលមុន2នាទីអាចប្រកួតបានក៏មិនបាច់ចាំដល់2នាទីដែរបាទលោកគ្រូលងស្រីប្រាប់ថាអខ្ពួនតិចអខ្ពួនតិចបន្តការប្រកួតបាទបន្តការប្រកួតជាបន្តទៀតរដ្ឋាភិបាលជាបាទដែលប៉ាឡង់ឆ្វេងចេញបំរុងនឹងទាត់ឲ្យធ្ងន់បាទកីឡាករមូរ៉ាកូអបជាជាបដាចូលដាចូលទាំងគុំចិត្តជើងបកគាត់គឺថាតែងតែប្រព័ន្ធស្មារតីនៅខាងក្រោមបាទជើងមើលរបៀបបកគាត់តាត់ឆ្វេងរបស់ចម្រើនបាទចម្រើនថយតាត់កាត់គឺថាអត់តាត់ចេញកែងបានដោយសារតែកីឡាករនេះគាត់រឹកខ្ពស់ឬក៏យ៉ាងម៉េចបាទអាចចេញកែងគុណខ្មែរដើម្បីយកឈ្នះវិញឬក៏យ៉ាងណាចាក់ជើងក្រោមបាទចម្រើនបាទចម្រើនទឹកមួយគឺបានមួយលៀនរៀលទៅជាមួយនៅមរកលរាហូទាត់ជើងក្រោមចម្រើនញាក់បានតិចរាហូជាយាមញាក់បំផន់ស្មារតីទាត់ជើងក្រោមមួយទៅជាបានធាក់ចេញពីរាហូរាហូនៅបន្តដើរចូលទាត់ជើងក្រោមមួយលោតចូលបាត់បាត់ដៃទាត់លើមួយទៀតពីចម្រើនចម្រើនទាត់ជើងក្រោមមួយទៀតរាហូគេចផុតរាហូគេចផុតទៅហើយញាក់ពីរាហូញាក់ជើងសេះចូលដើម្បីថ្វាយការឆ្លក់រង្វង់ប្រចាំស្ដាំពីរាហូបាទហើយចម្រើនក៏ញាក់ញាក់ហើយបាត់បដៃចូលធុងទឹកទាត់លើមួយទៀតពីរដ្ឋីចម្រើនទាត់មួយទៀតពីរដ្ឋីចម្រើនដេញតាមទាត់វិញចាំមើលរដ្ឋីចម្រើនគេតែទទួលបានប្រាក់ឧបត្ថម្ភពីគណៈអធិបតីរហូតដល់មិនលៀនរៀលហើយហើយស្រង់ដើមស្រង់ការបានមកវិញដូចក្នុងទឹកទី1អត់ចាំមើលបាទញាក់បានទីសិនញាក់ញ៉ាឲ្យតន់ចេញក្បាច់នេះខ្លួនតត់ជើងផ្លូវខាងក្នុងមួយតត់កັບសងមកវិញពីរដ្ឋាភិបាលចម្រើនដេញតាមរាជស្ដាប់មួយពីរដ្ឋាភិបាលចម្រើនបាទរដ្ឋាភិបាលមិនតន់ចេញកាយទេព្រោះថាប្រពរប្រឡោះវាយកាយតន់ឃើញប្រចាំដូចគ្នាបាទតត់កັບជើងក្រោមមួយតត់កັບជើងក្រោមដេញតាមតន់មកជើងទៀតឆក់ម្នាក់ម្ដាយបារាហូក៏ម្ដាយរដ្ឋាភិបាលចម្រើនក៏ម្ដាយចម្រើនញាក់ញាក់ដូចគ្នាពីរនេះគឺសពលដូចគ្នាមុខមាត់ស្ដៀងគ្នាបាទគាត់មួយនៅមរកោមួយនៅគុនខ្មែរហើយញាក់ញាក់បន្តិចញាក់ឆ្វេងញាក់ស្ដាំអាយ៉ាញាក់ disco
យធាក់ធំមួយទាត់កាត់គ្រៀតក្អមួយ2នាទីចម្រើនរាហូក៏គវីក្បាលទាត់កាត់ជើងក្រោមផ្លូវខាងក្រៅមួយកាត់គល់រត់ជួយមេតេះជើងក្រោមមួយទៀតបាទដរិចឆ្វេងពីរាធីចម្រើនរិចហើយញាក់ឲ្យទាត់ផ្លូវខាងក្នុងក៏ហៅទៅទាត់ចំអូចរៈទាត់បោះជង្គង់កាត់ឆក់ចូលបាដៃពីរាហូរាហូថាអូយបាទចំប្រដាប់ការពារប្រដាប់ហើយបាទរាហូដើរចូលជាបន្តលោតធាក់មួយលោតធាក់កន្លែងនេះចម្រើនចាប់ជើងជាប់ម្ដាយរបស់រាហូចម្រើនអោនមិនតិចស្ទូងើបមកវិញទាត់មកជើងកងស្មងគ្នារាធីចម្រើនទាត់ជើងខាងក្រៅលើកជើងគវិឲ្យឆក់ម្ដាយស្ដាំម្ដាយស្ដាំលោតម៉ាត់ត្រង់នេះអត់ត្រូវចម្រើនដើរចូលទាត់កាត់គ្រៀតក្អមមួយឆក់ម្ដាយអត់អត់ទេអត់ទេក៏ដកថយមកតិចបងប្អូនជើងហូឲ្យកម្លាំងចិត្តហើយទាត់ជើងក្រៅមួយពីរាហូរាហូញាក់បន្តិចចម្រើនក៏ជោគទាត់លើមួយបាទលើកជើងបាំងកាត់បានល្អមែនទេទាត់ជើងក្រៅរបស់ចម្រើនមកជើងដែរទាត់ផ្លូវខាងក្នុងចម្រើនម៉ាត់ចូលធុងសុបបានម្ដាយ40នាទីចុងក្រោយលើកជើងបាំងពីរាហូទាត់កាត់ផ្លូវខាងក្នុងពីរិទ្ធីចម្រើនទាត់ខាងក្រៅសងវិញពីរាហូដេញតាមបោះជង្គង់កាត់អាមេបាទស្ពាយខ្នាយទៅហើយប៉ុន្តែមិនបានកាប់ទេទាញចូលមកវិញទាត់កាត់គេក៏ចាត់ជើងចូលឯជង្គង់ហោះអស់ជំហររាហូក៏ដួលអញ្ញាកដាលោកគ្រូបាទកណ្ដាលឡុងស៊ីមិនប្រាប់ថាកំណែខលលក្ខន្តិកៈហើយថយបានតិចសិនថយតាមអវងតាថយតាមក្បួនខ្នាតលើកជើងញាក់ញាក់ហើយញាក់ហើយអត់តន់តប់អត់តន់ធាក់ទេញាក់មើលមុខគ្នាសិនញាក់ហើយញាក់ទៀតញាក់អត់វាយវាយហើយឲ្យវាយហើយបើមកជើងកັບតឡាមកជើងកັບរង្វង់ប្រច័នសងមកវិញពីរាហូបារាហូរង្វង់ប្រច័នស្ដាំដើរចូលដើរចូលអាបេបានតិចអត់តន់ចេញទេញាក់ញាក់ហើយមកចូលកណ្ដាលដើមទ្រូងពីរបស់រដ្ឋីចម្រើនលើកជើងរាប់តិចអរគុណច្រើនទឹកទី3មួយដៃឆ្វេងតឆ្វេងពីរដ្ឋីចម្រើនតតជើងក្រោយពីរាហូតតឆ្វេងពីចម្រើនតតឆ្វេងពីចម្រើនតតស្ដាំពីរាហូតតឆ្វេងពីចម្រើនមួយដៃស្ដាំរបស់រាហូអ្នកមួយពីតឆ្វេងរបស់រដ្ឋីចម្រើនមួយដៃស្ដាំរបស់រាហូគោះជើងក្រោយពីរាហូណែចម្រើនមើលចេញកែងអស់ដែរបងបាទកុំឲ្យបាទណែកែងកុំឲ្យបងប្អូនយើងថាអត់ឃើញកែងបាទបើចម្រើនយកឈ្នះរាហូទទួលបានទឹកប្រាក់បន្ថែម2លានបូកទៅអស់3លានរៀលបើឈ្នះណាបាទទូតនាជីវតបាទតឆ្វេងពីចម្រើនបងប្អូនចង់ឲ្យចម្រើនចេញកែងហូមួយបាត់កែងពីចម្រើនបាទបន្តែរាហូនេះគេមិនធម្មតាមិនមែនឲ្យចម្រើនបាត់កែងចូលស្រួលទេបាទតាត់ឆ្វេងពីចម្រើនតាត់ឆ្វេងគោះក្រោមពីរាហូតាត់ឆ្វេងពីចម្រើនបាទមួយដៃឆ្វេងរបស់រិទ្ធីចម្រើនតាត់ឆ្វេងពីរិទ្ធីចម្រើនតាត់ក្រោមពីរាហូតាត់ឆ្វេងពីរិទ្ធីចម្រើនរាហូដើរចូលមួយដៃឆ្វេងអត់ទៅចូលចាក់ជង្គង់ឆ្វេងរបស់រិទ្ធីចម្រើនបាក្រៀលោកឡុងស៊ីលីបបៃបាទទស្សនាជីវន្តតុលដៃ12ញាក12តតក្រោមពីរិទ្ធីចម្រើនតតស្ដាំពីរាហូតតឆ្វេងពីចម្រើនអាយយរាហូយ៉ាងម៉េចហើយបាទ
គាត់ជាចូលចំប្រអប់លេខឬយ៉ាងណាបាទចាសម្រួលឥឡូវសម្រួលបន្តិចសិនបាទឥឡូវលោកគ្រូឡុងស៊ីលិនកំពុងតែសួររ៉ាហ៊ូរ៉ាហ៊ូចូលប្រអប់លេខឬយ៉ាងម៉េចណារ៉ាហ៊ូណោះបាទនេះរូបភាពបង្ហាញជូននេះចម្រើនអូយទាត់ពីក្រោមទៅបាទបាទចូលស្រួលប្រយ័ត្នបាក់ចង្កឹះលេខបន្តកាប្រគួតបាទបន្តកាប្រគួតអាយ៉ាបុយពីតតទ្វេងពីរដ្ឋីចម្រើនតតទ្វេងពីចម្រើនតតទ្វេងពីចម្រើនតតស្ដាំរបស់ចម្រើនតតទ្វេងពីរដ្ឋីចម្រើនមួយដៃស្ដាំរបស់រាហូតតទ្វេងពីចម្រើនតតទ្វេងពីចម្រើនតតទ្វេងពីចម្រើនតួតធ្វើពីចម្រើនបាត់កាយរបស់ចម្រើនអូយបាទតួតក្រោវិរាហ៊ូមួយដៃឆ្វេងរបស់ចម្រើនចាប់ចូលចាប់រុញតោះជើងក្រោមចាប់ទឹកទី3អរគុណច្រើនចាប់ទឹកកៃឡាកបងកុលខៀវសេតអ៊ីតរ៉ាហ៊ូឆ្នះកលកោបកូនក្រហមដោយបន្ទូបាទគុនច្រើនបាទលទ្ធផលបាទគឺសេឌីរ៉ាហ៊ូបាទគឺបានយកឈ្នះរិទ្ធីចម្រើនដោយពិន្ទុហេសជ្ជៈកីឡា V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកហេសជ្ជៈបើកម្លាំងគ្រុឌទទួលយកធម៌ពលជាមួយគ្រុឌ